អនុញ្ញាតជួបសួរលោកប៉ងថាមូលហេតុអីបានជាលោកប៉ងសម្រេចចិត្តជាវម៉ូទ័របូមទឹកពីក្រុមហ៊ុនជាតិខ្មែរអង្គរតិចនេះយកមកដាក់បូមទឹកនៅក្នុងស្រះថៃយើងចា៎បាទបានជាខ្ញុំជ្រើសរើសម៉ូទ័របូមទឹករបស់ក្រុមហ៊ុនជាតិខ្មែរអង្គរតិចនេះហេតុអីបានហើយយើងជ្រើសរើសយកមកគឺវាមានមូលហេតុសំខាន់ព្រោះហេតុអីយើងចិញ្ចឹមត្រីកន្លងមកខ្ញុំបានចិញ្ចឹមត្រីកន្លងមកហើយប៉ុន្តែវាមានខាតបងច្រើនយើងត្រូវការផ្លាស់ប្ដូរទឹកជាប្រចាំព្រោះយើងចិញ្ចឹមត្រីយើងត្រូវការទឹកស្អាតអញ្ចឹងបើសិនជាយើងប្រើម៉ាស៊ីនគឺនៅក្នុងមួយថ្ងៃមួយយប់បានន័យថានៅក្នុងមួយថ្ងៃគឺយើងបូមទឹកយើងប្រើប្រេងនោះវាអស់ទៅដល់ថៃជា4កានបើសរុបទឹកលុយមកវាជិត400,000 បាត់ហើយ400,000 រៀលនៅក្នុងមួយថ្ងៃយើងចិញ្ចឹមរួចហើយអញ្ចឹងបានតែយើងបកមកប្រើសូឡារបស់ជាតិខ្មែរអង្គរតិចនិចវិញព្រោះមូលហេតុអីយើងដាក់សូឡាគឺវាមានផលចំណេញគឺយើងបានបញ្ចេញបញ្ចូលរាល់ថ្ងៃតាំងពីម៉ោង7ព្រឹកបើសិនជាមានថ្ងៃវាអាចឈានទៅដល់ម៉ោង5កន្លះឯណោះ5កន្លះល្ងាចអញ្ចឹងយើងបូមអានឹងយើងជាវអានឹងមកព្រោះវាអស់លុយទៅម្សាអញ្ចឹងវាចំណេញថវិកាយើងចង់និយាយថាណែយើងប្រើប្រេងឧទាហរណ៍ថានៅក្នុងមួយឆ្នាំប្រើអស់$5,000អញ្ចឹងយើងបូកទៅ3ឆ្នាំតម្លៃវាអស់15,000អញ្ចឹងយើងបកមកប្រើសូឡាវិញវាអាចតម្លៃប៉ុណ្ណឹងយើងអាចប្រើទៅដល់20ឆ្នាំឯនោះអូអញ្ចឹងវាផលចំណេញវាផលចំណេញច្រើនហើយណាមួយយើងប្រើម៉ាស៊ីនយើងអត់បានបូមឲ្យស្អាតទេដោយសូឡាយើងប្រហូររាល់ថ្ងៃអញ្ចឹងទៅបានទឹកស្អាតរហូតព្រោះត្រីវាត្រូវការទឹកស្អាតបាទចាបាទបាទអញ្ចឹងហើយបានធ្វើឲ្យលោកជាមផងសម្រាប់ចិត្តជាម៉ូទ័របូមទឹកហ្នឹងយកមកដាក់បូមទឹកក្នុងស្រះថៃយើងដើម្បីឲ្យចរន្តទឹកវាវិលរហូតដល់យើងវិលរហូតមិនចាំបាច់ប្រើម៉ាស៊ីនភ្លើងដោយប្រើធម្មពលប្រេងឥន្ធនៈបាទចាអញ្ចឹងយើងប្រើធម្មពលអគ្គិសនីបានមកពីសូឡាវិញបាទបាទដើម្បីជួយកាត់បន្ថយបរិយាកាសដែរបានន័យថាវាស្រូបកម្ដៅបានន័យថាវាធ្វើឲ្យបរិស្ថាននៅនឹងវាល្អដែរចានិយាយទៅយើងធ្វើសេដ្ឋកិច្ចពាណិជ្ជកម្មយើងត្រូវការឲ្យចំណេញមិនអញ្ចឹងចាទី1มันប៉ះពាល់បរិស្ថានទី2បានចំណេញថវិកាអ្នកណាក៏ចង់បានដែរចាអញ្ចឹងមុននឹងជម្រាបសួរដល់លោកជាមប៉ងអំពីបច្ចេកទេសនៅក្នុងការចិញ្ចឹមត្រីសូមអនុញ្ញាតជម្រាបសួរទៅលោកសុជាតិដែលជាប្រធានក្រុមហ៊ុនជាតិខ្មែរអង្គរតិចនិចចង់ឲ្យសុជាតិជម្រាបជូនដល់បងប្អូនប្រជាកសិករយើងអំពីបច្ចេកទេសនៅក្នុងការប្រើម៉ូទ័របូមទឹកនឹងបន្តិចពាក់ព័ន្ធជាមួយបច្ចេកទេសវាចាំបាច់គឺតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋជួនទៅគាត់តម្រូវការរបស់គាត់ចង់បានទំហំសយោលេខ100ទៅគឺយើងនិយាយពាក្យសាមញ្ញគឺមួយទឹកបាទអតិជនខ្លះគាត់ចង់បានសយោលេខ2ទឹកទៅអញ្ចឹងយើងធ្វើទៅតាមតម្រូវរបស់គាត់ទេបាទខ្លះទៅយើងតម្រូវរបស់គាត់ថាណែបងត្រូវដាក់ប៉ុណ្ណេះតែគាត់ថាថៃការគាត់ឬក៏កម្រិតរបស់គាត់គាត់មានប៉ុណ្ណេះអញ្ចឹងយើងរៀបតាមជូនតាមគាត់តាមប៉ុណ្ណឹងប៉ុន្តែធម្មតាគឺយើងប្រើ system ធម្មពលស្អាតគេហៅធម្មពលសូឡាហ្នឹងគឺជាធម្មពលស្អាតអញ្ចឹងវាជួយកាត់បន្ថយការចំណាយរបស់គាត់ប្រចាំថ្ងៃផងបើសិនជាគាត់ប្រើម៉ាស៊ីនគឺគាត់ត្រូវចាក់ប្រេងប្រចាំហើយម៉ាស៊ីនហ្នឹងក៏មិនអាចជីវិលដោយសូឡាបានទេវាមិនអាចវិលរហូត24ម៉ោងឬក៏2ដល់10ម៉ោងវិលរហូតទេអញ្ចឹងវាអាចមានផលប៉ះពាល់ហាស់ទៅពាក់ព័ន្ធជាមួយប្រេងម៉ាស៊ីនពាក់ព័ន្ធមួយធុងទឹកអីជាដែរប៉ុន្តែបើធម្មពលសូឡាគេហៅធម្មពលស្អាតនេះគឺវាជួយយើងបានច្រើនបាទគឺយើងប្រើតែម្ដងគឺចប់បាទដោយឡែកគឺស្រះរបស់គាត់គឺបើយើងនិយាយមើលពីទំហំទៅអាចជាទំហំធំបាទប្រហែលជាខ្ទង់ទៅតឹងប្រហែលជាខ្ទង់100ម៉ែត្រជាងហើយហើយបដោយប្រហែលជាខ្ទង់ល្បាក់ល្បាក់ប៉ុណ្ណឹងដូចគ្នាអញ្ចឹងគឺតម្រូវប្រើសយោលេខ2ទឹកបាទគឺយើងនិយាយពាក្យសាមញ្ញគឺ2ទឹកទំហំប្រើប្រាស់របស់សូឡាហ្នឹងគឺ2ទឹកវាស្មើនឹង12គីឡូវ៉ាត់បាទ12គីឡូវ៉ាត់អញ្ចឹងបើយើងនិយាយពីសូឡាវាស្មើ66សន្លឹកបាទទៅតាមទំហំរបស់វាហើយចំពោះម៉ូទ័រនេះគឺយើងប្រើអាម៉ូទ័រសម្រាប់ទម្លាក់ចូលទឹកតែម្ដងណាដែលយើងបានបង្ហាញជូនមិនអញ្ចឹងឯងលោកសៀតបាទបងបាទបាទត្រូវហើយបងគឺប្រភេទម៉ូទ័រហ្នឹងគឺជាប្រភេទម៉ូទ័រទម្លាក់ចូលទឹកតែម្ដងយើងអាចបានប្រើដាក់នៅលើគោកទេគឺទម្លាក់ចូលទឹកតែម្ដងព្រោះវាងាយធន់ហើយមួយទៀតគឺវានៅក្នុងទឹកទៅវាប្រើប្រាស់ទៅវាធន់អាហ្វឺតវាហើយនឹងបណ្ដាងរបស់វាហ្នឹងគឺវាត្រាំជាមួយប្រេងផងហើយនឹងត្រាំជាមួយទឹកផងទៅវាប្រើប្រាស់ទៅបានយូរអញ្ចឹងហើយបានយើងហ៊ានធានាគាត់យូរហ្នឹងចាអញ្ចឹងឥឡូវហ្នឹងលោកអ្នកនាងបានទស្សនាជាបន្តបន្តហើយដូច្នេះចំពោះបច្ចេកទេសនៅក្នុងការប្រើបន្ទះសូឡាដើម្បីដាក់ឲ្យម៉ូទ័រដំណើរការបូមទឹកបានហ្នឹងលំអិតថែមតិចទៀតកម្មវិធីយើងនឹងជួនជាបន្តបន្តប៉ុន្តែឡែកយើងនិយាយអំពីបច្ចេកទេសនៅក្នុងការចិញ្ចឹមត្រីសិនតើថាលោកប៉ងលោកបានជួយជួនលោកអ្នកឯងយើងចិញ្ចឹមត្រីយើងត្រូវការទឹកត្រីរស់នឹងទឹកមិនអញ្ចឹងលោកណាការប្រសិនបើអត់ទឹកយើងមិនអាចចិញ្ចឹមបានទេអញ្ចឹងកត្តាទឹកគឺជាកត្តាចម្បងទី1ហើយដូច្នេះបន្ទាប់ពីទឹកតើត្រីដើម្បីឲ្យបានធំធាត់ល្អត្រឹមត្រូវតាមលក្ខណៈបច្ចេកទេស
អ្នកចិញ្ចឹមត្រូវមានអីបន្ថែមទៀតយើងមានទឹកស្អាតហើយអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យការចិញ្ចឹមត្រីបានធំធាត់ល្អយើងគិតតាំងពីដំណាក់កាលមុនដំបូងយើងត្រូវដាក់កូនទូចទូចឬក៏កាក់ដាក់កូនទំហំប៉ុណ្ណាដែលយើងយកមកដាក់ពេលខ្លះយើងយកកូនត្រីទូចទូចមកបំពន់ពេលខ្លះយើងដាក់ត្រីពូជយើងទិញពីគេមកតាមទំហំហើយការដាក់ទៅតាមទំហំនេះគឺយើងមើលទៅតាមទំហំវាតើទំហំប៉ុណ្ណាអញ្ចឹងយើងត្រូវគិតថាបើទំហំឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថាប៉ុនកដៃចុះអញ្ចឹងយើងត្រូវថាអាប៉ុណ្ណឹងឧទាហរណ៍ថា3ខាំចុះមួយក្បាលអញ្ចឹងយើងត្រូវការថា3ខាំហ្នឹងគឺវាត្រូវការប្រូតេអ៊ីនរបៀបម៉េចអញ្ចឹងយើងទិញកន្ទក់អាសត់សត់មកអាល្អដែលជាកន្ទក់លេខ1ដែលសម្រាប់អង្គនាំចេញទៅបរទេសអញ្ចឹងកន្ទក់ហ្នឹងថ្លៃជាងអង្គយើងប្រើឲ្យល្អល្អអញ្ចឹងយើងយកមកយើងទិញត្រីនៅខាងកំពង់សោមខាងអីត្រីជាត្រីសមុទ្រដែលប្រូតេអ៊ីនវាខ្ពស់អញ្ចឹងយើងលាយជាមួយកន្ទក់ស្ងោរវាចូលគ្នាទៅកូវិតវាទៅវាចេញមកហើយពេលខ្លះមានបន្លែអីដូចជាល្ពៅអីយើងលាយយើងលាយបន្ថែមអញ្ចឹងយើងយកអានឹងទៅវាសោត្រីទំហំហ្នឹងតើដល់ទំហំប៉ុណ្ណាដែលវាត្រូវការប្រូតេអ៊ីនឧទាហរណ៍ថាប្រូតេអ៊ីនវាត្រូវការ30យើងត្រូវយើងគិតទៅម៉េចឲ្យបាន30ដើម្បីអីឲ្យការធំធាត់វាលឿនអូតដល់វាមួយគីឡូឡើងវាត្រូវការប្រូតេអ៊ីនតិចយើងបន្ថយត្រីបន្តិចវិញអូណាអានេះវាជាបច្ចេកទេសចិញ្ចឹមចាហូចចប់បាត់ពិសោធន៍ចិញ្ចឹមត្រីនឹងយូរឆ្នាំនៅលោកកងអឺយាយចំទៅខ្ញុំចិញ្ចឹមត្រីនេះប្រហែលជា7 8ឆ្នាំហើយប៉ុន្តែគាត់ថាវាគួបផ្សំការចិញ្ចឹមត្រីខ្ញុំក៏ជាមន្ត្រីជលផលដែរចាំជំនាញហើយហ្នឹងបាទអញ្ចឹងទៅយើងមានការរៀនសូត្រផងហើយជាបទពិសោធន៍ផងអនុវត្តទៀតអនុវត្តផ្ទាល់ទៅគឺដើរទន្ទឹមគ្នាយើងយកបច្ចេកទេសថ្មីថ្មីមកធ្វើដើម្បីឲ្យការឲ្យយើងឲ្យបានផលចំណេញបោះចំទៅមិនចំណេញចាំមិនកើតចាអូចំណុចនឹងពិសេសអញ្ចឹងលោកអ្នកនាងចំអ្នកជំនាញហើយថ្ងៃនេះសូមលំអិតចាំសូមចាប់ដើមដំបូងបន្តិចសិនទៅចាស់ដើម្បីចិញ្ចឹមត្រីឲ្យបានល្អកសិករដំបូងបំផុតយើងនិយាយអំពីការធ្វើស្រះយើងធ្វើស្រះយ៉ាងម៉េចត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសបាទដើម្បីចិញ្ចឹមត្រីឲ្យបានល្អមុនដំបូងគឺវាមាន2គឺស្រះមួយស្រះជីកថ្មីហើយស្រះមួយស្រះចាស់អញ្ចឹងស្រះជីកថ្មីយើងជីកស្តង់ដាវានិយាយចំទៅស្តង់ដាវាមិនឲ្យលើសពី3ម៉ែត្រកន្លះទេជម្រៅហើយជើងទេជើងអីយើងធ្វើតាមបច្ចេកទេសរួចហើយយើងបាចកំបោរអីសម្លាប់មេរោគរួចហើយអីបានយើងបញ្ចូលទឹកបានយើងដាក់កូនអានឹងជាបច្ចេកទេសបាទហើយយើងថែទាំបន្តដូចខ្ញុំនិយាយចឹងមកមិនមិញមកបាទក្នុង1ម៉ែត្រការ៉េឥឡូវអូយើងនិយាយយើងនិយាយចំពោះប្រភេទត្រីទៀតមែនអត់បាទប្រភេទត្រីឥឡូវយើងចាំនេះត្រីអីគេអឺដែលយើងចិញ្ចឹមនេះជាប្រភេទត្រីប្រាដូច្នេះត្រីប្រាក្នុង1ម៉ែត្រការ៉េតើយើងត្រូវដាក់ចំនួនប៉ុន្មានក្បាលអឹមបើជាលក្ខណៈបច្ចេកទេសវាតិចដែរវាតិចជាលក្ខណៈបច្ចេកទេសប៉ុន្តែគេថាបច្ចេកទេសបើនិយាយគិតពីបច្ចេកទេសគេហៅថាអ្នកចេះដប់មិនស្មើអ្នកប្រសពមួយណាអញ្ចឹងយើងកែឆ្នៃឲ្យលឹះបច្ចេកទេសទៅទៀតព្រោះហេតុអីបើយើងដាក់តិចពេលវេលាវាចេះទៅទៅមុខអញ្ចឹងយើងត្រូវការឲ្យច្រើនតិចដើម្បីឲ្យចំណេញឲ្យចំណេញពេលវេលាឲ្យកែឆ្នៃទៅតាមនឹងបើនិយាយពីបច្ចេកទេសវាមិនចេះដល់អ្នកប្រសពទេអ្នកចេះដប់អាស្មារតីអានឹងអញ្ចឹងលោកអ្នកយើងឲ្យនេះចំចំអញ្ចឹងអញ្ចឹងយើងត្រូវចេះធ្វើម៉េចមើលតើឲ្យឃើញថាវាចំណេញវាសំរម្យអាចទៅបានអញ្ចឹងហើយបើលក្ខណៈបច្ចេកទេសគេដាក់ល្មមទេបាទដាក់ល្មមហ្នឹងបានទៅ1ម៉ែត្រការ៉េដែលល្មមអឺត្រីប្រានេះបើនិយាយពី1ម៉ែត្រការ៉េវាយើងអាចដាក់6 7ក្បាលអីប៉ុន្តែខ្ញុំដាក់ច្រើនអាចចូល20អីហ៎ហេបើមិន20ទេគុណមើលគុណការ៉េមើលអាចច្រើនណាចឹងបាទវាចង់បើខ្ញុំគុណការ៉េទៅឃើញច្រើនព្រោះខ្ញុំអត់បានគុណចឹងប៉ុន្តែអត់បញ្ហានៅតែដំណើរការបាទមិនបញ្ហាដោយសារខាងនេះដោយសារមានសូឡាទៅទឹកហូររហូតចឹងវាអាចដែរស្អាតវានៅវាអស់ស៊ីសែនវាពាក់ព័ន្ធនឹងសូឡាដែរព័ន្ធនឹងសូឡាហ្នឹងហើយលោកសរិទ្ធជាអ្នកកែច្នៃផលត្រីណាប៉ុន្តែលោកសរិទ្ធដឹងរឿងថែមទៀតមុនកែច្នៃហ្នឹងជាងចិញ្ចឹមត្រីមុនហ្នឹងមុននឹងកែច្នៃហ្នឹងចិញ្ចឹមត្រីដែរអញ្ចឹងពាក់ព័ន្ធសូឡាហ្នឹងសូមបន្ថែមតិចទៀតមកអញ្ចឹងលោកសរិទ្ធដោយសារតើយើងចង់ប្រើទឹករងថ្ងៃបាត់យើងប្រើសូឡាបើប្រើប្រេងវាអស់ច្រើនអញ្ចឹងបើយើងចង់ចាប់ខាប់តទឹកនឹងស្អាតមានន័យថាបើសិនជាយើងចង់ដាក់ឲ្យត្រីនឹងច្រើនក្នុង1ម៉ែត្រការ៉េច្រើនក្បាលលុះត្រាតែទឹកនឹងផ្លាស់ប្ដូរស្អាតរាល់ថ្ងៃហើយកាលណាដែលផ្លាស់ប្ដូរទឹករាល់ថ្ងៃបានលុះត្រាតែយើងប្រើប្រព័ន្ធសូឡាអញ្ចឹងដែរយើងមិនចំណាយថវិកាច្រើនអានឹងបានយើងចំណាយបាទអញ្ចឹងត្រីកត្តារស់របស់វាទាមទារឲ្យទឹកស្អាតបាទបើសិនជាទឹកយើងអត់ស្អាតអានឹងយើងដាក់ត្រឹមត្រូវតាមស្តង់ដាទៅវាអាចរស់បានហើយបាទនេះជាចំណុចមួយអញ្ចឹងបន្ថែមមកទៀតកូនត្រីអាយុប្រហែលដែលយើងចាប់ដើមដាក់នៅក្នុងស្រះណាកូនត្រីយើងមិនបានភ្ញាស់ឲ្យយើងទិញពីគេមកទិញមកវាប៉ុណ្ណឹងអញ្ចឹងយើងយកមកបំពន់បាទ
យើងយកមក1000យើងអត់ដឹងថាអាយុវាប៉ុន្មានទេណាបាទយើងយកមក7000វារហូតប៉ុន្តែបើយើងគិតថាអានឹងវាយឺតយើងមានលុយខ្លះដែរយើងទិញអាធំមកដើម្បីឲ្យវាឆាប់ធំយើងទិញអាធំមកប្រោយ7000វាទៅវាលឿនអញ្ចឹងបាទបាទចាអាទិញកូនតូចហើយនឹងអាធំតើមួយណាចំណេញជាងបើនិយាយអានឹងវាអាកូនតូចវាសម្រាប់យើងអត់ស្ូវមានលុយកាក់អីយើងទិញមកតិចតិចយើង1000វាទៅវាពេលវេលាក៏វាយូរដែរប៉ុន្តែបើយើងមានលុយកាក់ទេយើងទៅទិញពូជពីគេដែលគេផ្សំទូចទូចមកយើងដល់ធំធំយើងទៅទិញពីគេមកដាក់ទៅយើងចាំតែ4 5ខែលក់ហ្មងបើអានេះយើងត្រូវការចំណាយទុនច្រើនយើងបោះទុននៅទៅទិញត្រីមកវាច្រើនអញ្ចឹងបាទបាទអញ្ចឹងកសិករចិញ្ចឹមត្រីអាចមានពីរចំណុចទី1ប្រសិនបើថវិកាគាត់ល្មមគាត់អាចយកអាតូចតូចមកបំពន់ជាជំហានបដាបដាអញ្ចឹងទៅយើងថាតក់តក់ពេញពងទៅណាប៉ុន្តែបើបងប្អូនជាកសិករយើងលោកមានថវិកាច្រើនហើយលោកតែងអាធំយកមកបំពន់វាចំណេញជាងអានឹងចំណេញជាងប៉ុន្តែតាមទីឲ្យមានថវិកាច្រើនដើមទុនខ្ពស់អានឹងដើមទុនខ្ពស់ដើមទុនខ្ពស់ចាអញ្ចឹងបន្តមកទៀតពាក់ព័ន្ធទៅនឹងបញ្ហាធ្វើចំណីអំបញ្ញមិញនេះខ្ញុំស្ដាប់ទៅចំណុចដែលនេះខ្ញុំចាប់អារម្មណ៍ជាងគេជ្រើសរើសកតុកប្រភេទលេខ1ទៀតព្រោះចាំមិនខាន់ដល់កតុកសោះចាំបាច់យកប្រភេទលេខ1អាលេខ2ហ្នឹងវាអត់សូវមានប្រូតេអ៊ីនឬយ៉ាងម៉េចលោកបងពាក់ព័ន្ធទៅនឹងចំណីនេះយើងកតុកនេះកាលណាយើងប្រើអាប្រភេទវាមិនល្អគេថាប្រភេទលេខ2ចុះចាប្រភេទលេខ2វានៅក្នុងនឹងវាមានកាមទូចទូចឬក៏មានកាមវាកាលណាត្រីធម្មតាកិនទៅយើងកិនលាយជាមួយត្រីទៅទម្លាក់ឲ្យវាស៊ីធម្មតាវាទៅប្រព័ន្ធហ្នឹងយើងកិនជាក្របដែរទម្លាក់ប៉ុណ្្នឹងវាមិនអាចស៊ីតង់កាមទេវាត្រូវទៅចូលទៅក្នុងសកៃវាត្រូវបញ្ចេញចោលហើយបញ្ចេញចោលធម្មតាបញ្ចេញកាមចេញវាត្រូវទៅបញ្ចេញអាមកតាមកតុខ្លះហើយអញ្ចឹងវាខាតច្បាស់ទៀតអត់ណាស់អត់ណាស់តាមមួយខុសទៀតចាហើយមួយវិញទៀតត្រីវាដកទាំងហានតាមសកៃបាទអញ្ចឹងវាត្រូវប៉ះពាល់បើវាមានអាងកាហ្នឹងវាអាកូនត្រីតូចតូចអញ្ចឹងហ៎វាអាចប៉ះពាល់ដល់ផ្លូវដង្ហើមវាដែរឬក៏មិនអាហ្នឹងវាអាចប៉ះពាល់ដែរប៉ះពាល់ដែរអូយអរគុណណាស់លោកបច្ចេកទេសអញ្ចឹងសូមជួយបន្ថែមតិចទៀតណាហើយសូមទោសហ្នឹងរឿងបាទអីទេយើងខ្ញុំប៉ះចំលោកអ្នកដែលជំនាញសួរលំអិតថែមតិចទៀតដូច្នេះបន្ទាប់ពីយើងមានកតុកហើយតែយើងត្រូវយកស្អីមកផ្សំបន្ថែមទៀតមិនទេថាមានត្រីអាត្រីជាចំណីត្រីអាយើងបោះចោលណាចំណីត្រីហ្នឹងយើងយកមកផ្សំជាមួយកតុកតែកតុកប្រមាណភាគរយចំណីត្រីហ្នឹងប្រមាណភាគរយអានេះខ្ញុំមិនបានលំអិតទៅលើភាគរយវាឲ្យច្បាស់លាស់ទេវាស៊ីសងទៅលើទំហំរបស់ត្រីដូចខ្ញុំនិយាយមិនអញ្ចឹងបើត្រីប្រពន្ធកដៃអញ្ចឹងយើងអាចដាក់នៅក្នុងមួយផ្ទះអញ្ចឹងយើងស្ងោកតុ4តោនកន្លះកតុឆៅត្រីនោះយើងអាចដាក់បើប្រូតេអ៊ីនវាគ្រប់យើងអាចដាក់ត្រីសមុទ្រដែលជាប្រភេទត្រីនុយហ្នឹងបាទអាចទៅដល់1តោនកន្លះអាហ្នឹងបានគ្រប់ប្រូតេអ៊ីនវាហើយបន្តមកទៀតល្ពៅល្ពៅអាហ្នឹងល្ពៅយើងមានទៅតាមខែវាទេឧទាហរណ៍ថាឥឡូវនេះកតុនេះវាតម្លៃខ្ពស់មែនតើ1350ចា1350អញ្ចឹងបាទអញ្ចឹងល្ពៅខែហ្នឹងវាទឹកលិចទឹកអីអញ្ចឹងវារៀងថោកអញ្ចឹងយើងគិតថាយើងយកអាហ្នឹងមកយើងលាយឲ្យវាស៊ីទៅវាអាចបន្ថយកាត់បន្ថយកតុអញ្ចឹងយើងបានដើមទុនក៏វាអាចទប់ទល់ខ្លះដែរចាអញ្ចឹងមានន័យថាចំណីត្រីនេះយើងអាចយកល្ពៅមកលាយជាមួយបានដែរបាទល្ពៅប្រហែលតោននៅក្នុងយើងដាក់កតុ4តោនកន្លះនៅក្នុងមួយផ្ទះម៉ាស៊ីនយើងហ្នឹងបាទបន្តមកត្រីនុយហ្នឹង1តោនកន្លះទៅហើយល្ពៅប្រហែលអាហ្នឹងវាកតុសតវា4តោនកន្លះប៉ុន្តែបើយើងដាក់ល្ពៅ2តោនជាងហ្នឹង2តោនថា2តោនចឹងយើងអាចកាត់បន្ថយកតុបាន1តោននេះដែរអញ្ចឹងវានៅសល់3តោនកន្លះហើយល្ពៅនេះគឺតម្លៃធូរថ្លៃទៀតល្ពៅវាតម្លៃវាយើងទិញមកជើងនេះវា330គីឡូគីឡូក៏វាថោកជាងកតុដែរបាទចុះបើយើងដាក់ល្ពៅអញ្ចឹងទៅធៀបទៅមួយកតុមួយណាល្អជាងល្ពៅវាប្រូតេអ៊ីនវាតិចបើកតុវាប្រូតេអ៊ីនវាខ្លាំងជាងក៏បាទដូច្នេះធៀបផ្សំសម្រាប់ចំណីត្រីតែប៉ុណ្្នឹងមុខទេហើយមានអីថែមទៀតទេលោកនិយាយចំទៅវាមានផ្សំច្រើនប៉ុន្តែខ្ញុំរងថ្ងៃខ្ញុំប្រើតែប៉ុណ្្នឹងប្រើតែបីមុខហ្នឹងបាទប៉ុន្តែបើគេផ្សំច្រើនក៏វាអត់មានវត្ថុធាតដើមទេមកតែចាំធំធំបានតែអញ្ចឹងតិចតិចគេអាចយកនេះទៅតកួនទៅដាក់អីទៅដាក់អីទៅលក្ខណៈកសិដ្ឋានធំហ្នឹងមិនអាចទៅរួចអាចទៅដើរផ្សំអីតិចតួចបានទេបាទចុះបើក្រៅពីល្ពៅតែយើងអាចយកស្អីទៀតមកដាក់លាយជាមួយកតុកបានយើងអាចលាយបានដូចជាឲ្យទៅថាតែបន្លែបាយតងដូចជាតកួនដូចជាស្ពៃអីយើងអាចលេងបានប៉ុន្តែវាមិនងាយរងវាងាយដូចល្ពៅទេណាតឡាចក៏បានដែរតឡាចបានដែរប៉ុន្តែប៉ុននេះយើងមិនធ្លាប់លេងទេព្រោះហេតុអី
ពូលពៅយើងគិតថាវាអត់មានជាតិស្អិតបាទតឡាអត់តឡាវាអត់មានជាតិស្អិតបាទលពៅវាមានជាតិស្អិតបាទអូអញ្ចឹងបាទដូច្នេះលោកអ្នកនាងបងប្អូនប្រជាកសិករយើងនៅពេលដែលទីសាលពៅមិនសូវល្អអាចយកមកលក់ឲ្យបងប្អូនយើងចាំត្រីបានយើងជួយគ្នាទៅវិញទៅមកអញ្ចឹងជួយកសិករអ្នកដែលដាំដុះហ្នឹងបាទចាអូល្អមួយយ៉ាងដែរបងអញ្ចឹងក្នុងមួយថ្ងៃចំពោះត្រីមើលយើងគិតអាប្រពន្ធប៉ុនក៏ដៃទៅយើងឲ្យចលៃម្ដងមួយថ្ងៃប្រហែលពេលអឺចំពោះនេះខ្ញុំឲ្យតែម្ដងទេនិយាយចំទៅមកផ្ទះហ្នឹងវាស៊ីអត់ឆ្អែតទេប៉ុន្តែមូលហេតុអីដោយសារកន្ទក់វាថ្លៃអញ្ចឹងយើងកាត់បន្ថយទៅបាទត្រីនួយក៏វាថ្លៃអញ្ចឹងយើងឲ្យស៊ីសំសំទៅកាលណាឲ្យស៊ីច្រើនអត់មានលុយឲ្យស៊ីវាថ្លៃទេដល់ពេលយើងលក់ត្រីមកវិញវាខាតអញ្ចឹងបាទប៉ុន្តែការធំធាត់របស់វាក៏អត់អីដែរអេវាថយដែរថយបន្តិចបាទវាថយប្រូតេអ៊ីនដែរអត់ដល់វាអញ្ចឹងហើយគេបើធំធាត់គ្រប់ស្តង់ដារអាយុកាលវាប្រហែលខែដែលយើងអាចចាប់បញ្ជូនទៅខាងលោកសរិទ្ធបានអឺនិយាយអំពីការស្តង់ដារថ្ងៃចាប់ត្រីនេះវាអត់ទៀងឧទាហរណ៍ថាសត្វតស្អែកយើងឲ្យស៊ីគេហ្នឹងឆាប់ស្អែកមើលទៅអូត្រីហ្នឹងវាមានឈឺវាមានងាប់យើងប៉ះឲ្យស៊ីសិនចាអូពេលខ្លះយើងដាក់ប្រូតេអ៊ីនអត់ដល់វាអញ្ចឹងពេលវាលាវាយូរទៅតាមអញ្ចឹងវាមិនអាចកំណត់ថា3ខែទៀតត្រូវចាប់កំណត់អត់បានតែបើយើងចាំត្រីឲ្យត្រូវលក្ខណៈស្តង់ដារហ្មងអាយុកាលវាប្រហែលតែសមរម្យអាចចាប់ទៅបាននិយាយចំទៅបើសិនជាប្រពន្ធនេះអីនិយាយចំថាត្រីហ្នឹងវា3ខាំហើយបើសិនជាត្រីត្រឹមតែ1គីឡូជាងអី1គីឡូកន្លះលក់ទីផ្សារយើងចាំតែ5 6ខែអីឲ្យតែថាវាយើងបុកចំណីរហូតលក់បានណាចា៎បាទចា៎អានឹងចឹង6ខែបានហ៎ប្រហែលគីឡូលក់លក់ប៉ងអានឹងបើវាយើងពូជវានិយាយចំថាវា3ខាំហើយបើ5 6ខែហ្នឹងវាអាចបាន1គីឡូជាង1គីឡូកន្លះអីហ៎អញ្ចឹងយើងអាចបាទបានបាទបើសិនជាយើងឲ្យស៊ីឲ្យបានចំស្តង់ដារវាចាបំពេញមិញនេះលោកពងយើងនិយាយអំពីលក្ខណៈបច្ចេកទេសហើយអត់មានចំណុចអវិជ្ជមានណាសត្វតាជាចំណុចវិជ្ជមានដែលយើងចំត្រីទៅបានផលណាអញ្ចឹងគប់សំនឹងហ្នឹងតើការចិញ្ចឹមត្រីមានជួបឧបសគ្គអត់ការចិញ្ចឹមត្រីនេះបើយើងចិញ្ចឹមហៅថាណែអត់ជួបឧបសគ្គអ្នកចិញ្ចឹមច្រើនណាស់នៅក្នុងប្រទេសខ្មែរដោយសារអបរាជ័យហ្នឹងបានរត់ចោលស្រុកច្រើនអញ្ចឹងវាទាមតាគិតការព្យាយាមការគិតគូរគេសួរនៅចាំបាទការគិតគូរពេលវេលាអាអ្នកចិញ្ចឹមត្រីខ្លះគាត់ទៅជួលស្រះគេហើយណាមួយគាត់មានលុយតិចតួចគាត់ទៅចងការគេអាហ្នឹងបញ្ញាបាទដល់ពេលត្រីឈឺងាប់ទៀតខាតបណ្ដោយហើយតម្លៃត្រីទួចរងថ្ងៃតម្លៃត្រីវាទៀបអញ្ចឹងវាពិបាកដែរនេះជាឧបសគ្គណាបាទជាឧបសគ្គចាទី1គឺគាត់មិនបានដឹងពេលវេលាក្នុងការចិញ្ចឹមទី2គាត់អត់មានបច្ចេកទេសទី3គាត់ជួលដីស្រះគេចិញ្ចឹមចាប៉ុន្តែប្រសិនបើយើងមានបច្ចេកទេសហើយយើងមានដីមានអីខ្លួនឯងយើងយល់ដឹងច្បាស់លាស់ហើយយើងចេះយកផលដែលមាននៅក្នុងស្រុកស្រាប់ដូចជាកតុកក្នុងស្រុកដូចជាលពៅដូចអីមកផ្សំអីគ្នាអញ្ចឹងទៅនោះត្រីក៏អាចធំធាត់បានល្អចំណាយដើមទុនតិចយើងអាចចំណេញដូច្នេះចំណុចសំខាន់បងប្អូនជាកសិករយើងក្នុងការចិញ្ចឹមត្រីឲ្យបានចំណេញលុះត្រាតែគាត់យល់ពីកត្តាទាំងអស់ហ្នឹងហើយប្រសិនបើយើងចេះរកម៉ូទ័របូមទឹកដែលប្រើដោយសូឡាដោយមិនប្រើប្រេងឥន្ធនៈហ្នឹងក៏វាជាចំណុចអានេះវាជាកត្តាពិសេសឥឡូវនេះយើងនិយាយពីបញ្ហាផលត្រីរបស់លោកជាមប៉ងវិញកន្លងមកនៅពេលដែលផលិតបានជាទូទៅយើងលក់នៅទីផ្សារសេរីហ្នឹងតែម្ដងឬមួយក៏ផ្ដាល់ជូនទៅលោកសរិទ្ធ